មិញទិញមកបាន3គីឡូអស់ចិត្ត10រៀលនៅសល់ពាក់កណ្ដាលទៀតកាសេក្នុងធុងទុកចែកគេញ៉ាំពេលថ្ងៃទៀតគេចាំណាខ្លះដៃមេដៃឈ្មោះពេញហ្នឹងអីតើណានេះឯងទឹកចិត្តសទ្ធាញាតិញោមពុទ្ធបរិស័ទដែលបានចូលរួមជួយជាបច្ច័យណាក្រាន់ណាទិញត្រីសុទ្ធឲ្យគេញ៉ាំឲ្យគេបានឆ្ងាញ់យូរយូរដូចថា4 5ថ្ងៃគេឆ្ងាញ់ម្ដងអញ្ចឹងទៅម្ដងទិញតែត្រីរស់មក2 3អញ្ចឹងទៅស្ងោច្របល់មួយបាយថ្ងៃនេះអាំងសុទ្ធឲ្យគេញ៉ាំឆ្ងាញ់ម្ដង2 3ថ្ងៃញ៉ាំឆ្ងាញ់ម្ដងតែចាំតិចចាំដាក់ឲ្យចិត្តឆ្អិនហ្នឹងត្រីតៃសាគេធ្វើឲ្យសាច់យើងទៅដល់យើងគ្រាន់តែទិញយកមកតែម្ដង